ចិត្តខ្លប់ជើងលើធ្លាក់លើឆាកមិនធ្លាក់លើឆាកទៀតតាលោកឯងតារាមុខដែរហ្មងណាបង្ហាញមុខរោងនោះនោះនោះទេតលាក់បាត់ទេតលាក់បាត់តារាមុខដែរនេះអានោះខ្ជុំស្លាប់ធ្លាក់លើឆាកលោហើយផ្លត់គ្នាដល់ខំចែកទៅទៀតដល់បានមកមិនណាចូលទៅណាចូលចាំឆាកមើលចូលចាំស្ដារឆាកមើលទៅភ្លាកលើឆាកអើទស្សនិកជនមើលបងក៏ទឹកទឹកទីមិនតន់ទស្សនិកជនទស្សនិកជនឡើងឲ្យបាច់ការតារាម៉ូដែលជូនការមួយតងបាយមកណាតារាតារាហូលីវូបាយមកបាយមកបាយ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 ទៅពាក់ទៅដើរលេងទៅលេងប្រាំងយកចូលពីងាប់ចូលមកការនេះពេលធ្លាក់ភ្លៀងយើងវាលោះល្អមកចាយបន្តការនេះហៅការកញ្ចក់ញ៉ាំងក្អូបវាឡើងក្អូបឈ្ងុយមកទេឯងពោពេញក្រោយការក្រអូបឈោមកូនឯងជួយឲ្យចឹងអង្គុយឲ្យចឹងឈោមកុំឲ្យបៃហាតាមបៃហាបៃហាបៃអត់ឲ្យបៃអត់ឲ្យបៃជាដាច់ខាតកុំបៃតាពីកុំបៃកុំអូយកុំបៃទុកឲ្យឆ្អាតឆ្អាតឆ្អាតកុំបៃឆ្អាតកុំបៃអាទៅស៊ីផ្កាលើកបាលមកចឹងនេះនេះជីជីនេះជីនេះជីនេះទៅស៊ីផ្កាលើកបាលមិនធ្វើដូចខ្វះផ្កាស៊ីស្អីស៊ីទៅទីស៊ីផ្កាស្អីស្រាប់ពីស្រាប់ដោយផ្កាតែពីស្រាប់ដោយផ្កាស្រីស្រាប់តោងហូចាំដល់ស្រាប់ដោយផ្កាបាច់ផ្កាទៅពីសិនពីវបាយការស្លាអពី
ឯណាកូនកន្លោះហ៎កាណាកូនកន្លោះធ្លាក់ឆាក់ហើយធ្លាក់ឆាក់ឡោះធ្លាក់ឆាក់ឡោះធ្លាក់ឆាក់